អូសើតែហ្នឹងហ្នឹងអូសួស្តីបងហ្នឹងហើយឥឡូវប្រហែលជាគេចិត្តចូលផងវិញនេះបេក្ខជនបាក់ដូ2026ប្រហែលជាភ័យតិចតិចហើយតែឥឡូវមកស្ដាប់ tip ខ្ញុំមួយចំនួនខ្ញុំឈ្មោះ Lam Gozi មកពីវិទ្យាល័យ Pahyu Kentau សាលារៀនចំនួនថ្មី Without further ado let's get into the video trong thêm cái mối khi em trai dột đến từ con ai ở bàn bát trong ngọn sân để sao tìm lên nét tên mình nét tiếp tay từ mình chụp người khó khăn này so sánh được sắc của đôi khi đài nét khác tới có thực riêngแบบนี้nét khác tiếp có thực riêngแบบหนูmình ta mình thay kem mình thay nhóm đôi để riêng khơi miên so sánh được sắc nét để kê đem một cái chứ nhưng tay để trong tự đóng ngay thay ta mà ngày kia hiện mỏng mau ta schedule bằng cái bạn ná hay trong giò thằng ăn nước màu hai nó không chịu vật rất là bài ai improve ban được kể đài mình tay em kết hạ nó với ở đặc chất để sao với ai đừng work trong cô nét để kê đem một cái nòng mình tay kê ai đừng work trong cô dương để sao tới được việc này ca sắc sắc có được chụp về việc này ca sắc sắcคือข้อความเนี่ยtrong ai đừng nhớ recommendคือtrong recommendอะไรต่างๆเนี่ยโดยคนไอ้จำนวนส่วนดังท้าตาคนไอ้ช่วยเรียนในเปปรับในเปยุหรือก็ยังช่วยเรียนในขนมตีกลายในสนับสนุนในแต่ไอ้หรือก็ยังไอ้จังในจมูกนึงมันแค่ดังใบสู้ในตัวเองกับเราไอ้จังเตอร์คุณตาตัวอย่างนั้นไม่ในเปได้ยังดังไปคืนไอ้เขายังอาจย่อknowledge ต่างๆนั่นแหละได้ยังดังไปคืนไอ้นั่งมาการจัด schedule มวยให้ยังเติร์ apply ในเครื่องช่วยบางยังต่อแต่ต่างๆนั่นคือ fit จมูกนึงខ្លួនឯងផ្ទាល់ហើយយើងនឹងទទួលបានលទ្ធផលមួយដែលល្អនិងប្រសិទ្ធភាពខ្ពស់ផងដែរចំពោះទទួលបានលទ្ធផលដែលយើងចង់បានតោះឥឡូវចូលមកចំណុចទី2គឺការដឹងពីទូនាទីរបស់ខ្លួនឯងហើយដែលខ្ញុំថាអញ្ចឹងដោយសារនៅពេលដែលយើងរៀនយើងត្រូវដឹងហើយយើងរៀនយកចិត្តទុកដាក់ស្ដាប់ពីគ្រូបញ្យល់តែពេលដែលយើងសិនឡើងអញ្ចឹងទៅយើងកុំរៀនតទៅទៀតយើងត្រូវទៅនិយាយជាមួយមិត្តភក្តិឬក៏រំសាយអារម្មណ៍មានសួរគ្នាទៅវិញទៅមកអញ្ចឹងទៅណាដោយសារតែយើងគិតថាការដែលយើងយកចិត្តទុកដាក់ស្ដាប់ពីគ្រូបញ្យល់នៅក្នុងសាលារៀននោះគឺជាកត្តាមួយយ៉ាងសំខាន់ដែលអាចឲ្យយើងចាំច្បាស់នៅមេរៀនហើយចាំបានយូរអង្វែងផងដែរដូចខ្ញុំតចំពោះមុខវិជ្ជាដែលខ្ញុំពេញដូចជាជីវវិទ្យាឬក៏ប្រវត្តិវិទ្យាអញ្ចឹងខ្ញុំអត់បានពេញដោយសារខ្ញុំជឿជាក់ថាបើសិនយើងពេញទៅគឺយើងចាំបានតតិចហ្នឹងឯងវាអត់បានយូរយើងចាំតិចហើយយើងត្រូវដាក់សម្ពាធខ្លួនឯងឲ្យសូត្រជារៀងរាល់ថ្ងៃរហូតមិនពេញចាំមកចឹងវាអត់ស្រួលល្អឯដែលខ្ញុំធ្វើគឺខ្ញុំស្ដាប់ពីគ្រូបញ្យល់ថាតើនៅក្នុងមេរៀនមួយហ្នឹងខ្លឹមរបស់វាអីគេយើងចាប់យកខ្លឹមហ្នឹងហើយយើងនឹងចាំច្បាស់ហើយយូរអង្វែងទៀតចឹងបើសិនយើងភ្លេចអីចឹងយើងគ្រាន់តែយកសភៅមេរៀនរបស់យើងយកមកអានឡើងវិញព្រោះពេលធ្វើទៅយើងនឹងចាំឡើងវិញឯងយើងអត់ចាំបាច់ដាក់សម្ពាធលើខ្លួនឯងហើយមួយវិញទៀតនៅពេលដែលយើងប្រឡងអត់ណាគេនឹងខិតខំប្រឹងប្រែងប្រើពាក្យឬក៏រៀបពាក្យយ៉ាងណាចង់ឲ្យយើងច្រឡំឬក៏យើងអត់យល់អីចឹងទៅប៉ុន្តែបើសិនជាយើងយល់មេរៀននឹងច្បាស់ហើយគេខំប្រើពាក្យយ៉ាងណាក៏យើងនឹងទៅយល់ចាំច្បាស់ហើយសរសេរមកបានពិន្ទុខ្ពស់ផងដែរ